ចានៅក្នុងកម្មវិធីវត្តមានលោកគ្រូអាចារ្យអេហើយនឹងក្រុមការងាររបស់យើងមានលំយ៉ងមានខាងសិពៅមានមីគីហើយនឹងបរមីចាប្រមិញស្ដាប់ ABC កុំភ្លេចមើលការ live page ផងចាយើង live page ចាប់ពីម៉ោង6រហូតដល់ម៉ោង9ព្រឹកជារៀងរាល់ថ្ងៃចារយៈពេល3ម៉ោងហ្នឹងចានៅក្នុង page អាចារ្យអេហើយមានមតិយោបល់ការចូលរួមអីផ្សេងផ្សេងក៏អាចចូល comment បានផងដែរចាឬក៏តាក់តងតាមលេខទូរស័ព្ទយើងមាន3ខ្សែ010 2310 12 2310 60 2310 ចាអរគុណអ្នកកម្មចាឧបត្ថម្ភកម្មវិធីអរគុណអ្នកខាងចាកុងហ្វូឡុនចាលោកអ្នកដែលមានទូរស័ព្ទដៃ smartphone ហើយជាពិសេសផ្ដល់ភាពងាយស្រួលយើងចង់ទិញខាងផលិតអីគេកុងហ្វូឡុនចាឆ្នាំងសាក់ខ្សែកាស់អីចឹងណាចាតាម app ក៏បានដែរចាយើងមានទូរស័ព្ទដៃ smartphone អញ្ចឹង download app កុងហ្វូឡុនក្នុងទូរស័ព្ទដៃចាសម្រាប់ការទិញឬក៏ដឹងព័ត៌មានផ្សេងផ្សេងពីផលិតផលកុងហ្វូឡុនចាកុងហ្វូឡុននិមិត្តសញ្ញាប្រកាសទូរស័ព្ទដៃឈីមមកគេនៅកម្ពុជាតើតលេខទូរស័ព្ទ0677772075ចាអរគុណអ្នកខាងឆ្នាំដល់ថ្មិញមកជូឡាលោកអ្នកក៏មានបញ្ហាមាត់ថ្មិញរាក់ស៊ីថ្មិញបញ្ហាក្លិនមាត់ឬក៏ថ្មិញឡើងកំណកកំបោចាក៏ដល់ថ្មិញមកជូឡាហើយគឺមានសិទ្ធិភាពតាំងពីប្រើប្រាស់លើកដំបូងចាទំនាក់ទំនងចាច់ចាយបន្ត0708550ចាអរគុណជាបន្តទៅកាន់ Storm Storm គឺជាឆ្នាំលៀមមកពីប្រទេសជប៉ុនដែលមានដែលនាំចូលដោយមានបបិសាផ្នែកលៀបជា20ឆ្នាំមកហើយស្ទមត្រូវបានឆ្លងកាត់គុណភាពចេញពីឡាបូយ៉ាងត្រឹមត្រូវពីប្រទេសថៃដែរលោកអ្នកអាចតតងបានតាមលេខទូរស័ព្ទ0928300283ចាអរគុណអ្នកខាងមន្ទីរពេទ្យចរៃភ្នំពេញចាដែលមានការសហការជាមួយនឹងមន្ទីរពេទ្យជំនាញកាវៀតណាមមកពីប្រទេសមន្ទីរពេទ្យចរៃទីក្រុងហូជីមិញហើយមានវិជ្ជាមណ្ឌលមន្ទីរពេទ្យចរៃភ្នំពេញធ្វើការពិនិត្យព្យាបាលចានឹងផ្ដល់ប្រឹក្សាដល់ផ្ទាល់មានទទួលព្យាបាលផ្នែកជំងឺទូទៅប្រព័ន្ធបេសាផ្លូវរំលាយអាហារថ្លាមក្រពះពោះវៀនមហារីកចាហើយនឹងសង្គ្រោះបន្ទាន់ផ្នែកវះកាត់ផ្នែកអង្គវិជ្ជានិងអេកូសាស្ត្រគ្រប់ប្រភេទផងដែរដែលមានអាស័យដ្ឋានផ្លូវលេខ1ចាផ្លូវជាលេខ1ភូមិតាងើសង្កាត់នីរោធខណ្ឌច្បារអំពៅតើតលេខទូរស័ព្ទ0718567777ចាអរគុណដល់ខាងមិត្តហ្វូនចាមិនចូលលុយហិច្ឆនារង្វាន់ដល់អស់ចាពីមិត្តហ្វូនចាពីថ្ងៃទី1វិច្ឆិកានេះដល់ថ្ងៃទី31ខែធ្នូចាមិនចូលទឹកប្រាក់ចាប់ពី1ដុល្លារឡើងទៅឬក៏ច្រើនជាងហ្នឹងចាលោកអ្នកនឹងទទួលបាននៅលេខកូដសំណាងចំនួន1ចាដើម្បីមានឱកាសឈ្នះរង្វាន់ប្រចាំខែរួមមានទូរស័ព្ទដៃ iPhone 11 Pro 1រង្វាន់ទូរទស្សន៍ LG Smart TV 49 inch 1រង្វាន់ទូទឹកកក Samsung 1រង្វាន់និងរង្វាន់ធំគឺរថយន្ត Mazda Toyota Hilux Revo Premium ស្រីឆ្នាំ2020 1រង្វាន់ផងដែរនឹងស្វែងរកអ្នកឈ្នះនៅខែចុងក្រោយនៃកម្មវិធីចាឲ្យតាមដានការចាប់រង្វាន់នឹងរៀងរាល់ថ្ងៃទី10ខែធ្នូឆ្នាំ2019និងថ្ងៃទី10ខែមករាឆ្នាំ2020វេលាម៉ោង10ព្រឹកតាមរយៈការផ្សាយផ្ទាល់ចានៅលើទំព័រ Facebook YouTube Channel របស់មិត្តហ្វូនចាប៉ុមានបន្ថែមសំហាយតកាន់លេខ1777ចាមិត្តហ្វូនកាន់តែចិត្តស្និទ្ធចានៅអង្គជាបន្តតកាន់ Frank Bebe Frank Bebe ជាប្រភេទមិនសើទៅដល់កូនលេខ1ល្អសម្រាប់កូនកូនរបស់លោកអ្នកតែម្ដងហើយ Frank Bebe គេមានកម្មវិធីជាច្រើនចាគេមានកម្មវិធីសម្រាប់អតិថិជនដែលគាត់ទិញពីកេះចាចុះ 3% ចាហើយមានថែមទៅដល់កូនទឹកលេខ3សេរីរៀង1លីត្រចំនួន1ដបចាប្រតិទិនឆ្នាំ2020ចំនួន1ដុំហើយសម្រាប់កម្មវិធីដូរសំបកកំប៉ុងក៏គេនៅតែបន្តមានដូចគ្នាអញ្ចឹងលោកអ្នកដែលគាត់ទិញ Frank Bebe អាចសាកសួរព័ត៌មានបន្ថែមបានតាមលេខទូរស័ព្ទ012 809 721មួយនឹងអកជាបន្តទៅកាន់ដេឡូមហា9កំរងយៈ81ហិកតាណានៅនៅបនថ្មាតប៉ងផ្លូវលេខ51សម្រាប់លោកនេះដែលគាត់បងរំលោះមុន 20% និង 40% គឺនឹងទទួលបាននៅការថែមជូនយ៉ាងពិសេសតែម្ដងគឺមានទូរទស្សន៍Samsung 49អ៊ីងឬទូទឹកកកមួយគ្រឿងផងដែរសម្រាប់ព័ត៌មានបន្ថែមលោកនេះអាចតាក់ទងទៅកាន់ដេឡូមហា9ដើម្បីសួរព័ត៌មានបន្ថែម0799999 0799999ចាអរគុណច្រើនហើយមកជុលាហើយណាចាអស់ហើយអស់លេងមកចាហ្នឹងហើយអរគុណច្រើនលោកអ្នកកុំភ្លេចចូលទៅ subscribe នៅក្នុង channel YouTube ចាឈ្មោះថាអាចារ្យ AAJAA ចា AJAA ចាហ្នឹងហើយអាចារ្យ A ហើយឥឡូវនេះយើងមាននៅក្នុងការ live page អាចារ្យ A ដូចគ្នាដែល share បន្តចូលទៅក្នុង page ABC អញ្ចឹងស្រាប់លោកអ្នកដែលគាត់វាឃ្លៀកអីមិនតាន់ដកមិនស្អាតមិនតាន់ដាក់រោមអូយមិនតាន់លីកៅអត់ទេមិនមែនទេខ្ញុំអត់ត្រឡប់ចេះគេអៅវាវាលចឹងណាហ្នឹងឯងអង្គនេះអញ្ចឹងលោកអ្នកកុំភ្លេចចូលទៅ like page ចាហើយកុំភ្លេចចូលទៅ comment និង share ផងនោះអង្គនចា sub អ្នកមួយ sub 1 sub like share sub like share ហ្នឹងឯងអង្គនយើងមានព័ត៌មានបន្តនេះអត់ទេក្រុមការងារចាហ្នឹងឯងហើយអូយចាលោកគ្រូមកល្មមចាប្រហ្មហ្នឹងឯងអគុណនិយាយទីអូយចាហ្នឹងឯងគឺថាហ្នឹងឯងលេខទូរស័ព្ទ3ខ្សែប្រហ្មចូលរួមបានណាចាឬក៏ផ្ដល់ជាបន្តិចយោបល់ការខមមិននៅក្នុង live page អាចារ្យ A យើងកំពុង live ចា Hello good morning ទៅបើចាមីគីបរមីហើយនឹងលំយ៉ងចាអីក៏បានតិចខាងនេះអឺលំ
ធ្វើឃ្លឿនឲ្យដូចស្រីខ្មែរមើលគាត់ចាធ្វើឲ្យរៀបរយតែណាចាអឺនៅជាប់ចិត្តរឿងផឹកទឹកថ្នោតជូរក្រៃភ្យុះជាមួយពួកយើងទាំងអស់គ្នាចាប់មិនអត់មានដល់ដឹងឯងថ្ងៃនឹងអត់លុយអឺចាំមកឆ្នាំឯនរមានទៅផឹកណត់ជូចាមក30ជាងនេះអត់លុយជាង100ប្លាយឯលុយឯកំណត់ណាកំណត់កំណត់វរៈកំណត់អាចារ្យអេចាអេចាំបាត់ចម្រៀងសិលចន្ទាសិលចន្ទាមែនចាំចាំហ្នឹងឯងត្រូវឯត្រូវអឺអត់លុយហើយពូម៉ាយើងអឺធីមយើងចង់តែជិះរឿងខារ៉ាអូខេអូយតើបងណាត់ជូសៃនៅកន្លែងកន្លែងទៅខារ៉ាជូចាអត់តែ100ណាគឺជារបស់ដែល classic របស់ខ្មែរគឺទឹកខារ៉ាជូបងប្អូនទឹកខារ៉ាជូវា logic វាលំនាំវាប្រពៃណីវាជ្រៅជ្រៅរបស់ខ្មែរយើងតែពួកយើងមើលងាយទឹកខារ៉ាជូចាតែរំលងចាសំដោះពួកយើងមើងងាយទឹកណត់ជូពួកយើងមើលថាពួកផឹកណត់ជូនឹងគឺពួកអន់តែបើផឹកប៊ីយ៉ាដាក់គីមីអានឹងលយអានឹងបានលយទឹកណត់ជូដែលជារបស់ធម្មជាតិពួកយើងថាវាអន់ចៃលួចទៅផឹកណត់ជូញយៗអត់ដល់អត់ហ៊ានប្រាប់អ្នកណាខ្លាចគេមើលងាយតែឡើយអត់ខ្លាចទេនាំពួកយើងទៅហើយនាំទាំងឯដំសរីកសលទៅផងផឹកណត់ជូក៏នៅជាប់ចិត្តណានេះនៅជាប់ចិត្តនេះណាតំណែងយើងទៅទៀតណាផឹកណត់ជូពូម៉ាព្រឹកនេះដូចគ្នាក្រោយភ្ជុះនយោបាយណាយើងក៏សប្បាយរីករាយយើងយកអីមកធ្វើជំនួសអីអញ្ចឹងណាចា៎ហើយក៏មានឱកាសបានមើលឃ្លីបរបស់ប្រទេសថៃដែលយើងនិយាយថាក្រោយពេលដែលសម្ដេចយុរ៉ាំត្រីសម្ដេចតេជោធ្វើខ្លួនអលំតូនដាក់ប្រយុទ្ធចន្ទរឆាដែលគេខ្លាំងជាងគេមានឥទ្ធិពលជាងអលំតូនហើយរូបភាពបើសិនមិញដែលយើងចាក់ហ្នឹងគឺប្រយុទ្ធចន្ទរឆារបៀបពេបមាត់របៀបអីអញ្ចឹងធ្វើនេះកលែងខ្លាំងហ្នឹងហើយហាក់បីដូចជាសម្ដែងយុទ្ធរមែងជាតួថ្លុកចាចាហើយចៃក៏បានប្រាប់ថាប្រជាពលរដ្ឋដែលអកតេជាមួយខ្មែរដោយសារសំរងស៊ីហើយនៅសុរិឆៃយុនហ្នឹងដល់ប្រហែល 99% គេស្អប់តែឃ្លីបនេះមួយវាបច្រាស់ទៅវិញខ្លាយទៅជាយ៉ាងតិច50ពាក់កណ្ដាលរបស់ 99% ហ្នឹងអណិតស្រុកខ្មែរអណិតសម្ដេចនាយករដ្ឋមន្ត្រីដែលភៀមដាក់ខ្លួនអនដាក់ក្របណាចា៎អនឹងគឺអ្វីដែលមាននៅប្រទេសធ្វើតែថ្ងៃនេះយើងអត់និយាយរឿងនឹងទេយើងចង់និយាយអំពីរឿងលំអិតនៃជីវិតមនុស្សរឿងលំអិតនៃជីវិតមនុស្សក្រោយពេលនឹងវាមានឃ្លីបអីជាច្រើនចេញមកជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយស្រុកខ្មែរក្រោយពេលឃ្លីបនឹងគឺវាមានអីជាបន្តបន្ទាប់ពាក់ព័ន្ធមួយស្រុកខ្មែរមានជនជាតិថៃដែលជាជនជាតិថៃមកធ្វើភាពយន្តឯកសារចុះក្នុងថៃ TBS ពាក់ព័ន្ធជាមួយបរិស្ថានគេនាំគ្នាទៅហើយមិញកាលណាបានចាស់នេះគឺជាជាតិឥស្លាមបងប្អូនជាតិឥស្លាមដែលមកលេងស្រុកខ្មែរបរមរាជវាំងយើងតើហើយដល់ឃ្លីបនេះវាខ្លីៗណាយើងចាក់ថែមទៀតមកជនជាតិឥស្លាមនៅភៀកខាងត្បូងមកលេងស្រុកខ្មែរជាទូទាស់របស់ជនជាតិឥស្លាមនៅភៀកខាងត្បូងណាចា៎ចាក់ជាបន្តមកមកលេងស្រុកខ្មែរហើយគេឆ្ងល់ថាហេតុអ្វីបានជាឬសួរថានេះឬគឺស្រុកខ្មែរនេះគឺស្រុកខ្មែរគេមិននឹកស្មានថាស្រុកខ្មែរវាអញ្ចឹងណាចា
ក៏ clip មានជាបន្តបន្តក៏ចេះតែចុចចូលមកអត់អីទេចុចចូលមកនេះមិនមែនទេ clip អ៊ីស្លាមនឹងមាន 3-4 clip ណោះយើងអ៊ីស្លាមទៅចាក់មួយទៀតណោះគេចុះពីលើកប៉ាល់ហោះចុះមកដល់ដែលគេបារម្ភគឺអត់អីស៊ីគេមិននឹកស្មានប្រទេសយើងអញ្ចឹងអត់អីស៊ីគេមិននឹកស្មាននៅស្រុកយើងអញ្ចឹងគេអត់ដឹងទេគេអត់ដឹងទេគេមើលការលក់ដូរមានសម្លៀកបំពាក់ទាន់សម័យដែលគេមិននឹកស្មានថាស្រុកខ្មែរយើងវាអញ្ចឹងគេស្មានជីកដំរីជីកអាទេគោហើយពោពេញទៅដោយភាពខូខោសាហាវកាប់សម្លាប់បាញ់សម្លាប់គេខ្លោបមើលភាពមកខាងទៀតដល់គេឃើញអញ្ចឹងទៅគេហួសចិត្តថាខ្លួនគេល្ងងម៉ែហេតុអីបានជាហេតុអីបានជាគេប្រថុយចូលមកស្រុកខ្មែរប្រថុយជីវិតណាហើយគេឃើញបងប្អូនឥស្លាមនៅស្រុកខ្មែរស្លៀកពាក់គីយ៉ាបស្លៀកពាក់ហ៊ីចាប់ដែលមិននឹកស្មានថាខ្មែរអនុញ្ញាតឲ្យធ្វើអញ្ចឹងចាកន្លែងអង្គុយហូបចុកអីនឹងលើកាទេលអីចឹងចឹងទៅចាអឺមើលតែសបោសបាយមកសបោសបាយចាណាអឺគេតន្ត្រីមានអីអឺនឹងឯងណានឹងគឺគេធ្វើហើយគេប្រាប់ថាបើគេស្ដាយពេលវេលាបើដឹងអញ្ចឹងមកតាំងពីយូរហើយនេះដែលចៃនិយាយពីដើមមកថាដោយសារការឃោសនាប្រូប៉ាកាន់ដារបស់សំរង្ស៊ីនឹងធ្វើឲ្យថៃនឹងខ្លាចខ្មែរខ្លាំងមកអត់ហ៊ានមកលេងស្រុកខ្មែររួចដល់តែអ៊ីស្លាមភាគអាមកលេងស្រុកខ្មែរគេជួបគេមិននឹកស្មានចុះពីលើកប៉ាល់ហោះគេខ្លាចអត់អីស៊ីជួបផាកាហ្វេផាកាហ្វេនឹងមានម្ហូបអ៊ីស្លាមគេមិននឹកស្មានហើយគេប្រាប់ថាឆ្ងាញ់ដោយនៅភាគខាងត្បូងអញ្ចឹងណាគេមិននឹកស្មានថាស្រុកខ្មែរមានឡានទំនើបទំនើបហើយគេឆ្ងល់គេសួរខ្លួនគេទៀតឡានស្រុកខ្មែរវាថោកខ្លាំងណាស់ទៅហើយមកឃើញជិះតឡានទំនើបអឺមិនមាន Lexer មិនខ្មែរជិះ Lexer បានមិនខ្មែរជិះ Mercedes បានមិនខ្មែរជិះ BMW បានអូរយហួយដល់ចៃមើលคลิปនឹងទៅចេញប្រហែលប្រហែលខែមុននឹងឯងខែ November ខែនេះខែនេះវិជ្ជការខែវិជ្ជការនេះចាបានហួសចិត្តនៅអ្វីដែលសំរងស៊ីហើយនឹងប៉ាពួកធ្វើហួសចិត្តមែនតើធ្វើឲ្យគេជឿគឺបកកែខាងឃើឃោសនាឬភាសាអង់គ្លេសប្រាប់ប្រូប៉ាកាន់ដានឹងគឺវាធ្វើឲ្យហួសចិត្តតែក្នុងខណៈតែមួយក៏ចាអេនឹកដល់ហេតុអ្វីបានជាខ្មែរយើងមិនធ្វើបកត្រឡប់ទៅវិញព្រោះពិភពលោកនឹងវារស់ស៊ីរួមគ្នាឆ្លងដែនទៅវិញទៅមកអញ្ចឹងចឹងខាងគណៈបព្វជិយុនគឺខ្សោយខាងនឹងខាងប្រមូតខ្សោយមែនតែនខ្សោយមែនតែនណាដូច្នោះគូថាផ្លាស់ប្ដូរអ្នកប្រមូតទៅរកអ្នកដែលចេះដឹងមកចាឲ្យតែខាងបាក់នោះកុំយកតែមនុស្សស្មោះត្រង់ដាក់ចិត្តខ្លួនមនុស្សស្មោះត្រង់មនុស្សស្លូតអត់ដឹងអីហ៎រកសត្រូវមកដាក់ចិត្តខ្លួនខ្លះនៅគ្រាធ្វើទៅคลิปមួយទៀតដែលចែកប្រាប់ថាមានលំអិតវាអាតវាសិល្បៈវាលំអិតមួយនឹងដែលចាក់คลิปមួយនឹងគឺកូនកាត់ថៃអង់គ្លេសមកលេងស្រុកខ្មែរនេះប្រិមត្តមើលក្នុង YouTube របស់យើងណានឹងឃើញជនជាតិថៃដែលមានអូជាអង់គ្លេសហើយគេនាំគ្នាគេមកពីប្រទេស New Zealand Canada អង់គ្លេសអាមេរិកមកលេងកោះរុងគេមកលេងធ្វើអីគេមិនមែនមកលេងតែមួយយ៉ាងទេគេសាងផ្ទះឲ្យបាការាំងនោះស្មៅអីស្មៅសមុទ្រនោះផ្កាថ្មផ្កាថ្មចាគេសាងផ្ទះឲ្យផ្កាថ្មនៅកោះរុងមួយទៀតដែលសំខាន់ចៃឆ្ងល់7ឆ្នាំមុនគេមកធ្វើម្ដងហើយគេទៅឆៃមើលថាអ្វីដែលគេដាំផ្កាថ្មក្នុងសម្បត្តិនេះដោះអត់វាដោះអត់ចាហើយវាដោះឲ្យគេមានសេចក្តីសុខមែនគេមានសេចក្តីសុខនេះគឺជាសេចក្តីសុខរបស់អ្នកស្រឡាញ់បរិស្ថាន
ចាក់ជាបន្តបន្តមកឃ្លីបនឹងអត់អីទេមិនបាច់រើយមិនបាច់រកទេចាក់ជាចាក់មកគុំតែយកឃ្លីបអ៊ីស្លាមទៅបានហើយនឹងគឺរឿងតែមួយនឹងឯងចាក់ចាក់មកនេះគេទៅដាំគេទៅដាំផ្កាថ្មក្នុងបាតសមុទ្រនៃកោះរុងហើយគេទៅឆៃមើល7ឆ្នាំមុនគេធ្លាប់មកដាំមកដល់ជាមួយប៉ាពួកគេពួកកូនកាត់ណាចាញ់តែគេពួកគេអ្នកមានអត់ដឹងធ្វើអីហ៎ចឹងទៅធ្វើអីដែលល្អល្អសម្រាប់ពិភពលោកហើយគេឃើញគេមានសេចក្តីសុខគេមានសេចក្តីសុខមួយទៀតសំខាន់ត្រង់ថាអាសេចក្តីសុខរបស់គេនឹងធ្វើឲ្យយើងស្រឡាញ់គេគេមិនមែនខ្មែរសោះហ្នឹងណាដល់គេមកថែទាំទ្រព្យសម្បត្តិរបស់យើងធ្វើឲ្យយើងស្រឡាញ់គេចាអេប្រាប់ថាស្រឡាញ់គេតែមិនមែនថាអូអានឹងវាចង់មកដណ្ដើមទឹកដីខ្មែរហើយនឹងពួកអាប់កាប់មុខពួកអសមរាំងស៊ីនឹងឯងចាណាអានឹងវាចេញមកអញ្ចឹងវាចេញមកផ្ទុយពីការពិតអីទាំងអស់យើងតែស្គាល់ចេះតែជឿគេទៅចាក់คลิปជាបន្តបន្តមកមានคลิปតទៅទៀតអីបាក់ម៉ែមាន3 4 คลิปនឹងចេះតែចាក់មកទៅបបាក់ម៉ែប្របាយមែនអាមួយចាក់ហ្នឹងអាប៉ៅមែនទេលោកគ្រូវាខ្លីៗអញ្ចឹងយើងចុចក្នុងកុំព្យូទ័រអើគាត់ចុចទៅនឹងបបាក់ដែរហើយចេះចុចហើយដែរនេះវាអត់ឃើញឃើញឯនោះអានេះជនជាតិថៃអង់គ្លេសកូនកាត់អានេះរៀបចំពីការអ្នកធ្វើយ៉ាងម៉េចលៀបកាវមួយនៅបាន200ឆ្នាំចាក់តទៀតដើម្បីឲ្យអាផ្ទះរបស់ផ្កាថ្មនឹងវាដុះក្នុងបាតសមុទ្រណាគេសាងកន្លែងហ្នឹងសាងផ្ទះផ្កាថ្មដូចយើងសាងអានុកអាស្អីគេអាសັດសັດអីគេសັດយកាមេខុនដូសាងខុនដូចានឹងគេសាងអានឹងចាក់ជាបន្តបន្តមកមានប្រមាណ clip សោះហ្នឹងណាអឺចាចង់ឃើញ clip មួយដែលគេទៅជួយក្តាមមួយក្តាមខ្យងមួយដែលវាមានសំណាញ់ពាត់ជុំវិញខ្លួនវាហើយវារស់ស៊ីក្នុងហ្នឹងណានេះអព្រមជួយមកក្នុង clip អើយជនជាតិអង់គ្លេសថៃកូនកាត់ទៅជួយជីវិតក្តាមមួយដែលជាប់សំណាញ់ជាប់ខ្យងនេះខ្យងខ្យងក្តាមជាប់អីគេអានឹងហៅអីគេហ្នឹងអឺសំណាញ់ហ្នឹងឯងសំណាញ់ជាប់ម៉ងជាប់ម៉ងចាអឺនៅកប៉តហើយមានអ្នកកាយនាំគាត់ទៅឈ្មោះសូរិយាស្ត្រីខ្មែរម្នាក់ដឹងមានរូបហ្នឹងអត់តរឿយៗតែមិនស្គងនៅកន្លែងហ្នឹងអញ្ចឹងចាក់អីផ្សេងទៅនេះអ៊ីនធឺណិតកាំងចាអាយកាពីសង្ស័យមែនអាប៉ោអឺនេះនេះបងប្អូនលំអិតមែនតែរឿងសិល្បៈនេះរឿងសិល្បៈជីវិតដែលមានលំអិតសូម្បីតែក្តាងផ្ចោមួយក៏គេជួយជីវិតដែរចាណាដោះវាប្រើពេលប្រមាណដើម្បីដោះវាចេញឲ្យវាមានសេរីភាពអត់ដឹងហៅអីទេអាហ្នឹងអឺហើយបលែងវាសោយតែថាប្រេមគាត់ខមមិនថាខ្ចង់មិនឡាខ្ចង់មិនឡាអឺនឹងស្រួយអឺនឹងក្រោយពេលដែលយើងគេមានក្តីសុខគេអបជួនយោបាយទៅយើងមកធ្វើរឿងអញ្ចឹងវាល្អជាងដែលយើងកាប់ចាក់គ្នាចានេះគឺសេចក្តីសុខរបស់ជនជាតិថៃអង់គ្លេសដែលមកស្រុកខ្មែរមកជួបជាមួយនឹងហ៊ុនម៉ាឡាឌីណានៅខាងកោះរុងយ៉ាស្គាល់គាត់ទេណាគាត់មកអឺជំនួយការឲ្យជួយថតជួយធ្វើសកម្មភាពអីអស់ហ្នឹងចា៎ដើម្បីឲ្យយើងស្រឡាញ់ធម្មជាតិគាត់នឹងធ្វើណាមកតាមកោះកុងហើយគាត់យកវិជ្ជាសាស្ត្រយកមកនិយាយថាកោះកុងបើសេតនាភាពឡើងទៅ2ទៅ3អង្សាកោះកុងនឹងបាត់ 56% របស់កោះកុងសមុទ្រលិចកោះកុងហើយវាចាប់ដើមពីកន្លែងអញ្ចឹងប្រហែលមានឃ្លីមួយទៀតពាក់ព័ន្ធជាមួយនឹងស្មៅសមុទ្រ Spirulina ចា៎នៅកំពតនៅកំពតនៅកំពតកំពតមានសមុទ្រដែរនៅកំពតមានសមុទ្រទេកំពតអើមានទៀះលំយ៉ងមែនអញខែអញលួចអញប្រាប់ថាអញម៉ែអញឈឺអញទៅមើលម៉ែតែបើវាទៅលេងកំពតអឺអើនេះតែមួយដែរចាប់អានឹងបាញ់និយាយទេអានការសម្លាប់អូចា
កប៉ោតគេថាមានស្មៅសមុទ្រធំជាងគេរបស់ពិភពលោកមិនធំជាងគេទេជួរមុខរបស់ពិភពលោកស្មៅសមុទ្រដែលយើងអត់ដែលដឹងព្រោះចៃអត់ដឹងថាកប៉ោតមានសមុទ្រមកដឹងតែកែមានសមុទ្រតែក៏អត់ដឹងថាកប៉ោតមានសមុទ្រកប៉ោតអត់មានថោកឡៃណាមានគីសមុទ្រហើយសិតតាវាលស្មៅសមុទ្ររាប់រយហិកតាអានឹងមែនទេអានឹងចាក់មុននឹងប្រកាសអានឹងប្រកាសថ្មអឺស្មៅសមុទ្រស្មៅសមុទ្រ spiderina នៅកប៉ោតមានជួរមុខរបស់ពិភពលោកហើយយើងអត់ដឹងទេរយឃើញកន្លែងនឹងសំខាន់កន្លែងនឹងនេះនេះនេះជប់ជប់នឹងនឹងនឹងអូខេនឹងនេះម្នាក់នេះគេដឹងឃើញគេចបោតយកអីចេញអត់ទេគេចបោតយកការកសាងណាពួកកបោពួកអីនឹងដែលវាតតងជាប់ជាមួយនឹងស្មៅរបស់គេចាគេលៀងម្ដងមកសលឹកលៀងម្ដងមកសលឹកហើយញ៉ាំបានផលអត់ទេអត់ទេអត់ទេដូចក្តាមវិញគេមិនចាប់ទៅញ៉ាំទេគេបលែងឲ្យវាមានជីវិតឡើងវិញណាស្មៅសមុទ្រនាំដោយកាយមួយឈ្មោះសូរិយានៅកបតស្មៅសមុទ្រដែលវាមានតម្លៃសម្រាប់គេតែយើងអត់ឃើញតម្លៃរបស់វាទេហើយគេបន្តទៅការអភិវឌ្ឍសាងសង់អីទាំងឡាយនឹងវាធ្វើឲ្យវាមានអីដែលជាប់ជាមួយនឹងស្មៅហ្នឹងហើយគេច្បូតវាចេញដើម្បីជួយជីវិតស្មៅសមុទ្រដែលថាហ្នឹងដែលសំខាន់បំផុតចៃអត់ដឹងថាកប៉ោតវាសមុទ្រដែលសំខាន់បំផុតចៃអត់ដឹងថាយើងមានស្មៅសមុទ្រដែលជួមមុខរបស់ពិភពលោកចាយើងអត់ដឹងចៃអត់ដឹងប្រិមត្តដឹងអត់ទេហើយមានច្រើន100ហិកតានៅកប៉ោតវាឆ្ងល់កន្លែងហ្នឹងហើយយើងស្គាល់ស្មៅសមុទ្រអត់ទេបើសិនតែយើងអត់លក់ស្បាយឬណាស្មៅសមុទ្រយើងបែរជាមិនស្គាល់ទេគឺស្មៅដែលដោះក្នុងទឹកសមុទ្រចាគឺសរាយហ្នឹងឯងចាក់ទៀបណោមានអីដែលមិនទាន់ចាក់ចាក់មកដើម្បីឲ្យពួកម៉ាក់បងនេះគឺណែណែមើលកម្ពុជារន់ខឹងអូខេតាដូតាដូឃ្លីបហ្នឹងទៅអានឹងនៅថៃគេកំពុងធ្វើដំណើរឆ្លងកាត់ជីដែនណាពេលដែលពិភពឡើងកម្ដៅតើកម្ពុជានឹងជួបប្រទេសនឹងអ្វីដែលគេប្រាប់ថាកោះកង56%របស់ដីកោះកង់នឹងក្លាយទៅជាសមុទ្របងប្អូនភ្ញាក់ឡើង wake up មកការពារប្រទេសជាតិរបស់យើងដែលយើងមើលមិនឃើញដោយយើងមីឌីារបស់យើងបើចុកតែពីរឿងតែស្កល់ស្កល់មកយករឿងវិជាសាស្ត្រដែលសកគេដឹងច្រើនជាងយើងយើងអត់ដឹងតែឥឡូវយើងដឹងបងមិនឆៃមើលទៅហើយយើងចាប់ផ្ដើមទៅដើម្បីការពារមាតុប្រទេសរបស់យើងយើងមិនបាច់ខ្វល់រឿងនយោបាយក៏បានដែរប៉ុន្តែយើងយកចិត្តទុកដាក់ជាមួយនឹងបរិស្ថានរបស់យើងមុនពេលគេធ្វើដំណើរមកនេះគេទៅភៀកខាងត្បូងរបស់ប្រទេសថៃសិនគេថាភៀកខាងត្បូងហ្នឹងអាកន្លែងនេះគឺផ្ទះសំណាក់អាកន្លែងនេះគឺផ្ទះរបស់អ្នកនេះផ្ទះនេះនោះតែនៅក្រុមទឹកទាំងអស់អូចា៎ទឹកវិលិចមកចូលមកអស់ភៀកខាងត្បូងដោយសារភ្នំសមុទ្រឯភ្នំតកោវារលាយធ្វើឲ្យទឹកសមុទ្រវាឡើងហើយក៏គេចូលមកស្រុកខ្មែរគេប្រាប់ថាបើឡើងតា3អង្សាសេសៀសទៀតកោះកុងនៅសល់50នៅបាត់បង់56%ចា៎ណាចៃជឿថាមិថុនាភូថងប្រហែលជាគាត់ដឹងរឿងហ្នឹងណាជឿថាមិថុនាភូថងចង្វាយខែមកកងគាត់ដឹងរឿងហ្នឹងចៃជឿថាគិតមេងគាត់ដឹងរឿងហ្នឹងកោះរងហ្នឹងរបស់គិតមេងហ្នឹងឯងចៃអភិវឌ្ឍកន្លែងហ្នឹងចៃជឿថាពួកយើងទាំងអស់ដែលបានស្ដាប់ ABC ព្រឹកហ្នឹងនឹងដឹងរឿងហ្នឹងហើយជួយបកត្រឡប់មកថែទាំទ្រព្យសម្បត្តិរបស់យើងដល់ថ្លៃថ្លាឧត្តមឧត្តមពិតប្រាកដសិតតែជួមុខរបស់ពិភពលោកតែយើងអត់ឃើញតម្លៃរបស់វាដោយសារយើងត្រូវគេបញ្ចុកតែរឿងតែស្កល់ស្កល់យើងត្រូវតែគេបញ្ចុកតែពីរឿងដែលអត់បានការធ្វើឲ្យយើងស្មានថាមនុស្សគឺវាអញ្ចឹងឯងគឺរឿងក្រុមផ្សិតនឹងឯងណាគឺរឿងតារាភាពយន្តរឿងអ្នកចម្រៀងអីនឹងឯងតែយើងអត់ដឹងការពិតរបស់ជីវិតកើតគឺអ្វីយើងអត់ដឹងចា៎នេះគេ ABCB ប្រកថ្ងៃនឹងនិយាយរឿងសាស្ត្រាស្រួលៗសบายៗចា៎ហើយប្រមិត្តចូលខមមិនច្រើនទេលោកគ្រូអរគុណពូបាទអរគុណចា៎អរគុណយើងសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនហើយវគ្គក្រោយយើងអានខមមិនប្រមិត្តចូលរួមច្រើនមែនតើហ្មងចា៎ក្នុងការ live page អាចារ្យអេចា៎ហើយប្រមិត្តស្ដាប់ ABC ចង់ចូលរួមតាមរយៈទូរស័ព្ទ
ក៏បានដែរចាយើងមាន13ខ្សែណា010 23 10 10 012 23 10 10 060 23 10 10ចាហើយតើការកំងផលិតផលសុខភាព ABC គឺយើងមានសេវាកម្មដឹកឲ្យដល់ផ្ទះហ្មងចាយើងមានស្មៃសមុទ្រនេះសរៃសមុទ្រស្ប៉ៃរ៉ូរីណានេះចាសម្រាប់អ្នកដែលគាត់អត្ថប្រយោជន៍ច្រើនហ្មងណាចាគឺអ្នកដែលគាត់អត់សូវបានហូបបន្លែគ្រប់គ្រាន់ហើយជាពិសេសមានសារធាតុរ៉ែវីតាមីនដល់ទៅ18មុខនៅក្នុងស្មៃសមុទ្រចាជួយឲ្យក្មេងៗដែលគាត់អត់សូវបានហូបបន្លែគ្រប់គ្រាន់ធម្មតាតែយើងអត់ញ៉ាំបានអត់ញ៉ាំបន្លែគ្រប់គ្រាន់ទេធ្វើឲ្យយើងទល់លាមកអីចឹងសម្រាប់ក្មេងស្មៃសមុទ្រគឺមាន10 20ទៅ 30% ដែរ fiber ដែលជួយសម្រួលដល់ការបត់ជើងចាជួយជំនួយដល់ខួរក្បាលប្រព័ន្ធការពាររាងកាយចាអ្នកដែលគាត់អត់សារភ្លេចភ្លាំងព្រោះស្មៃសមុទ្រមាន omega 3នៅក្នុងបាតសមុទ្រហ្នឹងហ្មងដែលជំនួយដល់ខ្លាញ់ត្រីអីចឹងដែលជំនួយដល់ខួរក្បាលរបស់យើងចាហើយមួយទៀតហ្នឹងអ្នកដែលគាត់អត់សារឈឺក្បាលប្រកាំងកេងអត់លក់យប់ឡើងខ្សោយអស់កម្លាំងអត់សារកក់ខ្យល់ចាហើយគាត់អាចញ៉ាំស្មៃសមុទ្រ ABC ហើយជួយបង្កើនក្របឈាមក្រហមទៀតមានជាតិសង្កសីជាតិដាច់នៅក្នុងស្រ័យសមុទ្រ ABC អ្នកដែលមានផ្ទៃពោះញ៉ាំទៅគឺល្អទាំងម្ដាយទាំងកូនតាមម្ដងញ៉ាំពីក្មេងរហូតដល់មនុស្សចាស់មាន100គ្រាប់ប្រិមិត្តចាអាចតាក់ទងដើម្បីសួរព័ត៌មានបន្ថែមចាំបានសេវាកម្មដល់ផ្ទះក៏បានដែរចាលេខទូរស័ព្ទឡាំយ៉ងចា061 23 24 25ចា061 23 24 25ចាលេខ call center 070 200 300 070 200 300អរគុណអញ្ញាតសម្រាប់បញ្ចុះលុយឆ្នាំរង្វាន់មហោស្រពចាបរិខាទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមមិនចានថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថ្នាំថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រេវថ្មិញឈាមតាមមិនចានថ្មិញរាគស៊ីថ្មិញឈឺថ្មិញធំក្លិនមាត់និងធ្វើឲ្យថ្មិញសោបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 98 733មានថ្នាំដុតថ្មមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា